ពេចសុភាពន្លយពាក្យយ៉ាងភញាក់ផ្អើលបើបាត់ខ្ញុំពីលោកនេះទៅមានអ្នកនឹកខ្ញុំទេមហាជននិងអ្នកគ្រប់តរពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម បបអាយតាមខ្លឹមសាររបស់តារាចម្រៀងអ្នកនាងពេជ្រសុភាបានលើកឡើងថាសង្ឃឹមថាខ្ញុំនឹងបំពេញតួនាទីឲ្យបានល្អបំផុតខ្ញុំចង់ដឹងណាស់បើបាត់ខ្ញុំពីពិភពលោកនេះទៅមានអ្នកនឹកខ្ញុំទេឈឺរហូតមានអារម្មណ៍ថាហត់ហត់នឹងលេបថ្នាំគ្មានថ្នាំព្យាបាលផ្លូវចិត្តទេមើលទៅពាក់ព័ន្ធនឹងការប្រកាសរបស់តារាចម្រៀងពេជ្រសុភាពេលនេះបានធ្វើឲ្យមហាជននិងអ្នកគ្រប់គ្រងមួយចំនួនកើតចម្ងល់និងសួរនាំអំពីមូលហេតុគ្រ
ដែលបានបង្ហោះសម្ដែងនៅក្នុងវេទិកាបង្រឹងស្មារតីនិងរងមាំ គឺចាំតែខុសធ្វើអ្វីក៏មិនដែលត្រូវចិត្តអ្នកនៅក្បែរអ្នកគឺខ្ញុំមិនមែនអ្នកដតីទេគ្រប់យ៉ាងខ្ញុំខំអស់ពីចិត្តហើយសំពីតណាស់ចំវិញរឿងរ៉ាវខាងលើនេះនៅថ្ងៃទី 18 កក្កដាគឺមិនទាន់បានសុំការបកស្រាយពីអ្នកនាងពេជ្រសុភាបានទេដោយឡែកសម្រាប់អ្នកគ្រប់គ្រងក៏បានបញ្ចេញការលើកទឹកចិត្តដែរថារឿងមុំឡើងបងកុំបាក់ទឹកចិត្តបងធ្វើបានល្អហើយទោះគេមើលមិនឃើញក៏ជារឿងរបស់គេសំខាន់បងដឹងខ្លួនឯងហើយហើយ